ជម្រាបសួរបងប្អូនជាលរួមជាទីគោរពថ្ងៃនេះគឺជាថ្ងៃអាទិត្យ800ខែពិសាឆ្នាំមមែសព្វស័កពុទ្ធសករាជ2559ត្រូវនឹងថ្ងៃទី10ខែឧសភាគ្រិស្តសករាជ2015នៅពេលនេះសូមអញ្ជើញបងប្អូនជាលរួមជាតាមដានទស្សនាព័ត៌មាន সং ខេបនៅថ្ងៃនេះដូចតទៅកសិកមម្នាក់នៅខេត្តកំពង់ឆ្នាំងត្រូវជួញដេញស្រូវបដិងចូលពីបាត់នីយ៍បងខូចគេ បងយើងតាមគេហាត់តម្ពោអាស៊ីសេរីបានចប់ផ្សាយដល់ថាកសិករមួយចំនួននៅស្រុកជលគិរីខេត្តកំពង់ឆ្នាំងសប្បាយចិត្តនិងតម្លៃស្រូវឡើងថ្លៃបន្តពីកសិករមួយរូបហ៊ានទំលាយរឿងឈွင်းក្រឡុកតម្លៃកសិផលនិងទុកកង្វល់របស់ប្រជាកសិករនៅមូលដ្ឋាននេះប្រាប់មេបៈប្រជាជនប៉ុន្តែគ្រូសាពររតដែលហ៊ានទំលាយរឿងនេះកំពុងព្រួយចិត្តនឹងប្រឈមការបដិងផ្ដាល់ពីសํานាក់ក្រមឈွင်းតេងកសិផលក្តាច់មុខនៅតំបន់នោះ កសិកមនិញរួមនៅភូមិប្រីក្រីជើងនៃស្រុកជលគិរីចង់ឲ្យមហាជននៅបណ្ដាញផ្សព្វផ្សាយព័ត៌មានស្វែងយល់អំពីទុកលំបាកនិងបញ្ហាដំណ័យទីផ្សារកសិផលនៅក្នុងមូលដ្ឋានរបស់គាត់ផ្ទុយពីសមាជិកក្នុងគ្រួសារនេះខ្លះដែលមិនចង់ឲ្យលោកខ្វល់រឿងទាំងនេះឡើយខណៈរូបគាត់កំពុងជាប់បណ្ដឹងបរិហាគេនៅប៉ោះរដ្ឋបាលខុមប្រីក្រីតាមបណ្ដឹងរបស់ឈ្មោះញប្រម៉ូទិងកសិផលរបស់ពលរដ្ឋក្នុងស្រុកចំនួន4នាក់ ប្រជាកសិករលោកនុននីដែលពេលនេះលោកមានអាយុ69ឆ្នាំបានថ្លែងនៅថ្ងៃទី8ខែឧសភាថាកងវារបស់លោកក្នុងអ្នកភូមិតាក់ទងទីផ្សារកសិផលត្រូវបានលោកទុំលីប្រាក់ប្រធានគណៈបក្សសង្គ្រោះជាតិលូសំរៀងស៊ីកាលពីប្រកថ្ងៃទី1ខែឧសភាឆ្នាំ2015ពេលនោះលោកបានស្នើឲ្យលូសំរៀងស៊ីជួយអន្តរាគមន៍បញ្ចោតដំណ័យប្រេងសាំង ជីនឹងឆ្នាំសង្កេតកសិកម្មហើសុំឲ្យតម្លៃស្រូវឡើងថ្លៃប៉ុន្តែការលើកឡើងរបស់លោកនេះត្រូវអាញាធម៌មូលដ្ឋានមិនពេញចិត្តនឹងមានឈ្មោះចំនួន4អ្នកប៉ណ្ដងរូបលោកទៅប៉ុសនគរបារដ្ឋបាលខុំព្រៃក្រីពីបាត់នីយេសបង្ខួយគេតាកតងទៅនឹងបញ្ហានេះគេហត្តពរអាស៊ីសរេដដានេះបានឲ្យដឹងតាមរយៈសំដីនីរងប៉ុសនគរបារដ្ឋបាលខុំព្រៃក្រីលោកស៊ីឡុនបញ្ជាក់ថា ខាងលោកបានទទួលពីបណ្ដឹងពីអ្នករ៉ូស៊ីទិញស្រូវបណ្ដឹងឈ្មោះនោះនេះពីបាត់បងខូចគេមែនដោយសំណុំរឿងនេះកំពុងដំណើរការសិបអង្កេតប៉ុន្តែលោកបានបញ្ជាក់ថានន្ត្រីຈັດការបណ្ដឹងនេះយ៉ាងណាបានតទៅទៀតទេក្រោយសិបអង្កេតចប់ក្រមពយរដ្ឋអាហានថាឈ្មោះឈ្មោះលុញលិមអ៊ីសានយ៉េនយឿននិងឈ្មោះកងអេនសរុនបានប្រម៉ូទិញកសិផលក្តាច់មុខនៅក្នុងស្រុកជាច្រើនឆ្នាំហើយ កសិកមនៅស្រុកជលគិរីលោកភូសារិនថ្លែងទាំងក្តីរីករាយថាលោកឃើញឈ្មោះចិញ្ចោតេងស្រីច្រើនជាងមុនក្រៃពីលោកនោះនេះទំលាយរឿងរ៉ាវទីផ្សារកសិផលនៅក្នុងស្រុកនេះលោកថាបច្ចុប្បន្នតម្លៃស្រីចម្រោបានឡើងថ្លៃពី700រៀលក្នុង1គីឡូក្រាមទៅ900រៀលក្នុង1គីឡូក្រាមហើយរូបលោកនៅអ្នកភូមិជីច្រើនទៀតសប្បាយចិត្តនឹងការឡើងថ្លៃនេះមុននឹងផលិតកសិកម្មយើងទៅខ្ចីការប្រាក់ពី AC Lida ប្រស័កឬ AMK ដោយយកមក teinte pouj teinte ji teinte preng ដល់លើស្រើបានថ្លៃហើយចំនួនរបស់គាត់ឃើញបានបន្ថយនៅបំណុលរបស់គេកាលពីថ្ងៃទី4ខែឧសភាឆ្នាំ2015លោកនាយរដ្ឋមន្ត្រីហ៊ុនសែនព្រមមានចាត់វិធានការផ្លូវច្បាប់ឬវិធានការរដ្ឋបាលចំពោះឈ្មោះនៅមន្ត្រីខលខូចពាក់ព័ន្ធតំណែងសកម្មភាពកាងប្រម៉ូទ teinte កសិផលពីប្រជាកសិករផ្ដាច់មុខដែលធ្វើរំលាយកសិផលពួកគាត់ធ្លាក់ថ្លៃ លោកបញ្ជាឲ្យអភិបាលខេត្តទាំងអស់យកចិត្តទុកដាក់និងដោះស្រាយបញ្ហានេះដោយមិនចាំបាច់តែក្រសួងពាក់ព័ន្ធនោះទេការព្រមាននេះធ្វើឡើងមួយថ្ងៃបន្ទាប់ពីលោកសំរះស៊ីចាត់តែជួបសំណាក់សម្ដានឹងអ្នកគ្រប់គ្រងរបស់លោកប្រមាណ1000នាក់នៅស្រុកជលគិរីនិងបានជួបសំភារជាមួយកសិករខ្លះនៅទីនោះដែរ ក្រមពយរដ្ឋបានប្រាប់ពីបញ្ហាទីផ្សារលក់កសិផលទៅមេបពប្រឆាំងរូបនេះហើយលោកបានបញ្ជូនសាដោយលើកពីបញ្ហារបស់ពយរដ្ឋនេះទៅប្រាប់លោកនាយរដ្ឋមន្ត្រីភ្លាមៗក្រៅពីបានដំណឹងពយរដ្ឋតុបក្រុមហ៊ុនវៀតណាមមិនឲ្យរុំលបដីនេះសាត់បោះឲ្យលោកអ្នកនាងជាទីមេត្រីក្រឡេកមកកាន់កិច្ចហត្ថទព្វព្រមពេញពោះវិញបានចោទផ្សាយឲ្យដឹងថា ជាជាភិទិចដាច់ឡៅនៅសន្តិសុខភូមិក្នុងខុមជ័យឧត្តមបានតបស្កាត់កម្មកောក្រុមហ៊ុនវៀតណាម30ឆ្នាំមិនឲ្យដຳដងប្រេងលើដីរបស់ពូកលដែលក្រុមនិស្ស័យរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានវាស់វែងឲ្យពូកលកាលពីឆ្នាំ2013និងបានជិញផ្លង់ស្របច្បាប់ក្នុងឆ្នាំ2014ចំនួនដីធ្លីរាវិរប្រជាពលរដ្ឋក្នុងខុមជ័យឧត្តមស្រុកលំផាត់និងក្រុមហ៊ុនវៀតណាមឈ្មោះហងអានលំផាត់បានឡើងកម្ដៅសាជាថ្មីក្នុងរយៈពេលពីសប្តាហ៍នេះបន្តពីស្ងប់ស្ងាត់មួយរយៈ ប្រជាពលរដ្ឋប្រមាណជា300នាក់បាននាំគ្នាទៅពតរបងយកដីទីតួលសុវត្ថិភាពជាង200ហិកតាពីក្រុមហ៊ុនការពីសប្តាហ៍មុនកាលពីព្រឹកថ្ងៃព្រហស្បតិ៍មានពលរដ្ឋជនជាតិដាមភៀតតិចឡាវនៅសន្តិសុខភូមិស្រែឈូកមួយក្រុមផ្សេងទៀតមានគ្នាជាង10នាក់បានទៅទប់ស្កាត់កម្មកកមករខ្មែរនឹងវៀតណាមរបស់ក្រុមហ៊ុន30នាក់មិនឲ្យដຳដងប្រេងលើដីរបស់ពួកគាត់ដែលក្រុមហ៊ុនបានធ្វើការឈូសឆាយកាលពី2ខែមុន នេះបើតាមការអះអាងរបស់សន្តិសុខភូមិនិងមន្ត្រីអង្ការអាតហុកខែរតនគិរីដែលកំពុងចោទអង្គិតដំណោះនេះសន្តិសុខភូមិលោកកែវឧដុងអាយុ42ឆ្នាំបានបញ្ជាក់នៅពេលចុះទៅទប់ស្កាត់នោះថាគណៈកម្មការក្រុមហ៊ុនមានខ្មែរនិងជនជាតិវៀតណាម30នាក់បានទៅដាំដងព្រៃនៅលើដីពលរដ្ឋយើងពីហិចតាពលរដ្ឋយើងខ្ញុំបាននាំគ្នាទៅតបថាទប់ស្កាត់មិនអោយដាំគេក៏មិនហ៊ានដាំឲ្យទៅវិញទៅ លោកឧត្តមបានអានថាដែសដីចំការរបស់ពលករ7គ្រួសារទំភូមជៀង23ហិកតាត្រូវបានក្រុមនិษិទ្ធវ៉ោះវែងឲ្យនិងបានជិញប្លង់កម្មសិទ្ធិឲ្យក្នុងឆ្នាំ2014ប៉ុន្តែក្រុមហ៊ុននៅតែធ្វើការឈូសឆាយនិងដាំដងព្រេងជាបន្តបន្តចតតាំងពីឆ្នាំ2014មកក្នុងនោះក៏រួមមានដែរបស់លោក3ហិកតានិង83អាដែរ ជាហេតុ temporaide មិនថែមបីដឹងតាមរយៈលោកមានប្រមមូលនេះមន្ត្រីអង្គហេតអង្ការអត់ហុកបានប្រាប់ខ្ញុំពេញពោះពីករណីដេញដំណោះមកថាដេប្រជាពលរដ្ឋ15%កំពុងប្រឈមទៅនឹងការឈូសឆាយរំល up យក២ក្រុមហ៊ុនលោកប្រមមូលនេះក៏បញ្ជាក់ថាដេនេះមានដំណាំផ្សេងៗនិងសម្រាប់ធ្វើស្រែតែក្រុមហ៊ុនឈូសពត់ជំវិញអស់ហើយ លោកព្រមមុននេះក៏បានឲ្យដឹងផងដែរថាពលរដ្ឋបានដាក់ពាក្យបណ្ដឹងទៅអង្គការហុកកាយពីម្សិលមិញផងដែរដោយបណ្ដឹងក្រុមហ៊ុនពីបរិរុំលោកយោអាចលនវឌ្ឍនៈតន្ត្រីនឹងបានទីមទៀតយកដីមកកាន់កាប់វិញហើយអង្គការហុកក្រុងនឹងបញ្ជូនបណ្ដឹងនោះទៅតុលាការចុងសប្តាហ៍នេះលោកបានបន្តថាចំពោះរបងដែលពលរដ្ឋបានពាត់យកដីទីតួសុវត្ថិភាពនោះមិនមានអ្នកណាទៅរູ້រើនោះទេពលរដ្ឋមួយចំនួននៅខេត្តព្រៃវែងប្រជុំការរៀបអូសដីស្រែពីឈ្មោះចងការប្រាក់ឯកជន ក្រុមលេងមកកានគេហាត់តម្ពក់អាសីសេរីម្ដងទៀតបានចប់ផ្សាយឯដឹងថាពលរដ្ឋជាច្រើនក្រសោរឬនៅឃុំព្រៃតតឹងស្រុកមេសាងប្រ чём ការរုပ်អូដីស្រ័យពីឈ្មោះជောင်းការប្រាឯកជនក្នុងមូលដ្ឋានពលរដ្ឋទាំងនោះកំពុងស្វ័យរកគេអន្តរាគមពី ಮಂತ್ರಿ អង្ការមិនមែនរដ្ឋាភិបាលបន្ទាប់ពីពួកក៏បានផ្ដឹងទៅអាជ្ញាធរមូលដ្ឋានតែមិនមានដំណោះស្រាយ ជំន نائ មន្ត្រីអង្គការសង្គមស៊ីវិលលើកឡើងថានៅមានពរដ្ឋជាច្រើនផ្សេងទៀតរងគ្រោះប្រតិខ័យប្រឯកជនដែលមានការប្រាក់ខ្ពស់កាប់ពពកខុសច្បាប់ហើយរដ្ឋាភិបាលធ្លាប់បានប្រកាសលុបបំបាត់នីតិពេលកន្លងទៅពរដ្ឋជននៅភូមិអង្កៅខុំព្រែកតតឹងស្រុកមេសាងអាហានថាដេស្រ័យចំការរបស់គាត់តំហុំជាងទី២ហិតតាត្រូវបានឈ្មោះបញ្ចូលការប្រាក់រឹបអូសតាមសាខាក្រមរបស់តុលាការបន្ទាប់ពីពួកគេបានខ្ទេចប្រាក់២ឆ្នាំដឹងនោះដោយមានការប្រាក់ខ្ពស់កាប់ពពក ពររ amin វិជ្ជា60ឆ្នាំមនីអ្នកស្រីពុតសៀមរៀបរាប់ថាកាលពីឆ្នាំ2005អ្នកស្រីបានទឹកខ្ទេប្រាក់ឯកជនចំនួន2លានរៀលភ្ជាប់នឹងប្លង់ដីស្រែដាក់បញ្ចាំតែអ្នកស្រីបានសងប្រាក់ជួលម្ចាស់ប្រាក់ម្ដងមិនតិចម្ដងមិនតិចរហូតមកដល់ឆ្នាំ2012ទាំងប្រាក់ដ loan និងការប្រាក់បានកើនដល់7លានរៀលតែមកដល់ឆ្នាំ2013ស្រាប់តែលោកនូផុនម្ចាស់ប្រាក់ហាមឃាត់អ្នកស្រីមិនអោយធ្វើស្រែក្នុងដីរបស់ខ្លួនដោយលើកហេតុផលថាដីនោះគឺទូឡាការសម្រាប់ប្រកល់ជូនគាត់ ចំណែកក្រួសារអ្នកស្រីចំតោះចំពោះទង្វើនេះរួយផ្ដឹងតែអាញាធមល ুই ឋានតែมันមានដំណោះស្រ័យទេចំណែកតុល្លាកាបានប្រកាសសេចក្តីសម្រាប់ថាដីនោះគឺជារបស់លោកនោះផុនកន្លងទៅនឹងផ្ដល់ប្រាក់ដល់ក្រួសារអ្នកស្រីចំនួនជាង2លានរៀលដើម្បីជាធននឹងដំឡៃដៃតែរហូតមកដល់បច្ចុប្បន្នអ្នកស្រីមិនបានទទួលប្រាក់នោះទេមេខុំព្រៃតតឹងលោកសំសៀវអះអាងថាអ្នកស្រីពុទ្ធសៀមបានខ្ចីប្រាក់ចំនួន2លានរៀល តែច្រើនឆ្នាំការប្រាក់ឡើងរហូតដល់ចំនួន8លានរៀលឡើងទៅព្រមម្ចាស់បំលមិនបានសងទៀងទាត់តាមពេលវេលាកំណត់ឡើយលោកថាម្ចាស់បំលនៅពេលដែលតុលាការក៏ហៅគាត់ទៅសាកសួរបំភ្លឺម្ចាស់បំលប៉ះរិះសារគ្រប់ពេកលោកថាតុលាការបានប្រកាសសេចក្តីសម្រេចជាស្ថានភាពទៅឲ្យលោកនូផុនយោងតាមកិច្ចសន្យាខ្ចីប្រាក់ឆ្លើយតបទៅនឹងការចោទនេះមិនត្រីសម្របសម្រួលសមាគមអាត់ហុកខេប្រៃវេនអ្នកស្រីអ៊ីងកំលីបារម្ភថា ពោរដ្ឋលំបាក់ស្វែងរកដំណោះស្រាយនឹងតតាំងជាមួយអ្នកមានប្រាក់ព្រោះតុលាការបានប្រកាសសាលក្រុមស្ថានភាពអ្នកស្រីថានឹងស្វែងរកមេធាវីជួនពោរដ្ឋនៅពេលពោរដ្ឋប្តឹងសាររើឡើងវិញចំពោះសេចក្តីសម្ राय របស់តុលាការនឹងជំវិញភាពមិនប្រក្រតីធួនធងនៃការចងការប្រាក់ឯកជនតែត្រូវមានផុសតាំងដាក់បន្ទុកនិងស័ក្តិសិទ្ធិដឹងលឺជាច្រើតក្នុងករណីនេះមន្ត្រីអង្គការរួមរងមិនដានដើម្បីករណីសង្គមនៅអាស៊ីបូពានិងប៉ាស៊ីហ្វិកប្រចាំកម្ពុជាលោកសនជ័យយុលខា រដ្ឋាភិបាលបានបានគ្រប់គ្រងនូវទប់ស្កាត់ចំពោះការចងការប្រាក់ឯកជនខុសច្បាប់ទេលោកបានតតថាបើបញ្ហានេះមិនបានដោះស្រាយពីរដ្ឋាភិបាលទេគឺបះពតធនធ្ងន់ដល់ពលរដ្ឋក្រីក្រដែលជាអ្នកជាការត្រូវការប្រាក់បន្ទាន់ដើម្បីបំពេញដំណើរការចាំបាច់ផ្សេងៗជាដើមលោកអភិវនៃឲ្យអាជ្ញាធរមូលដ្ឋានជួយដោះស្រាយបញ្ហានេះជូនពលរដ្ឋជាវាងការរឹបអូសដីស្រែបង្កបង្កានផលរបស់ពូកាត់បង្កជាគុណវិបត្តិធនធ្ងន់ដល់មួយរបរជីវិតរបស់ពលរដ្ឋ ប្រជាពលរដ្ឋនៅតែបន្តដាក់ពាក្យប្តឹងទៀតជំវិញករណីនេះបើទោះបីដឹងថាតុលាការបានប្រកាសសេចក្តីសម្រេចកាត់ដីស្រែឲ្យលោកនោះផុនក៏ដោយចំណែកមន្ត្រីសង្គមស៊ីវិលអះអាងថាសេចក្តីសម្រេចរបស់តុលាការអាចមានភាពមិនប្រក្រតីម្យ៉ាងទៀតមានតែស្ថាប័នដែលទទួលស្គាល់ដោយច្បាប់ទេដែលអាចផ្តល់ប្រាក់កម្ចីមានការប្រាក់រីឯការចងការប្រាក់ជាបុគ្គលគឺជាប្រភេទចងការប្រាក់ដោយខុសច្បាប់ហើយសមាគមតីពាកព័ន្ធក៏មានវិធានការបំឈប់ករណីនេះទៅតាមមូលដ្ឋាន ខ្មែរក្រោមអង្គភាពវិទ្យាជាតិថ្មីទៀតឲ្យទប់ស្កាត់ការបំបិនសិទ្ធជំនឿសាសនាពីអាញាធរវៀតណាមងៀមមកឯកគេហាត់ទំព័រ VOD នៅវិញបានចុះផ្សាយឲ្យដឹងថាសមាគមខ្មែរក្រោមប្រកាសធ្វើសន្និសិទសាសនាព័រមានក្នុងរិទ្ធិនីភ្នំពេញនាថ្ងៃអាទិត្យនេះដើម្បីអង្គភាពវិទ្យាដល់ស្ថាប័នជាតិនិងអន្តរជាតិឲ្យជួយទប់ស្កាត់ការរំលោភសិទ្ធសាសនាពីសំណាអាញាធរវៀតណាម សេចក្តីប្រកាសព័ត៌មានរបស់ក្លិខតិការដ្ឋានអង្គការសមាគមខ្មែរកម្ពុជាក្រៅប այ ដឹងថានៅក្នុងថ្ងៃទី10ខែឧសភាឆ្នាំ2015វេលាម៉ោង10ព្រឹកសមាគមនេះនឹងធ្វើសន្និសិទសារព័ត៌មាននៅវត្តសំគីរាំងស័យស្ថិតក្នុងសង្កាត់ស្ទឹងមានជ័យខណ្ឌមានជ័យរាជធានីភ្នំពេញសមាគមខ្មែរក្រៅប այ ដឹងទៀតថាគម្រោងធ្វើសន្និសិទនេះដែលសារសមាគមនេះសង្កេតឃើញថាសេរីភាពក្នុងការបដិបត្តិ ជំនឿសាសនានិងសិទ្ធិសេរីភាពដតេទៀតរបស់ពលរដ្ឋខ្មែរនៅកម្ពុជាក្រោមកំពុងត្រូវបានអាញាធិបតេយ្យវៀតណាមដាក់គំហិតនិងរឹតបន្តឹងទ ույ លនឹងគលការសិទ្ធិមនុស្សអន្តរជាតិលិខិតដតែបានបញ្ជាក់ថាសន្តិសាសនាព័រមាននោះនឹងលើកឡើងពីបញ្ហាទាំងនោះឲ្យសាធារណជនបានដឹងនិងស្វែងរកកិច្ចអន្តរាគមន៍ពីស្ថាប័នពាក់ព័ន្ធដើម្បីជំរុញឲ្យអាញាធិបតេយ្យវៀតណាមឈប់រំលោភសិទ្ធិសាសនាទៅលើខ្មែរក្រោមនិងគោរពតាមគលការសិទ្ធិមនុស្សអន្តរជាតិ កិច្ចប្រជុំបอร์ดដាណីបានបន្តឲ្យដឹងតាមរយៈសមាគមគមឯកក្រមមិនដឹងដែរថានៅថ្ងៃអាទិត្យនេះនៅវត្តសាមគ្គីរញ្ញសីក៏នឹងមានធ្វើពិធីប្រ mathscr ំចម្រើនសេរីសុស្តីប្រគេនដល់ព្រះសង្ឃឯកក្រម3អង្គដែលរដ្ឋាភិបាលធ្លាប់ចាប់ដាក់ប៉ុនធនីគារ75ខែផងដែរដោយជាព្រះដេចគុនស៊ិនហៃភិក្ខុខិតវណ្ណនិងព្រះដេចគុនថៃសាដែលព្រះសង្ឃទាំង3អង្គត្រូវបានដោះលែងឲ្យនៅក្រៅឃុំបណ្ដោះអាសន្នកាលពីថ្ងៃទី13ខែមេសាឆ្នាំ2015នេះ បតាមប្រវត្តិសាស្ត្របញ្ជាក់ថាទឹកដីខ្មែរកម្ពុជាក្រមទំហំ75000គីឡូម៉ែត្រការ៉េត្រូវនឹង21ខេត្តត្រូវអណានិគមនិយមបារាំងប្រគល់ឲ្យវៀតណាមគ្រប់គ្រងជាង65ឆ្នាំមកហើយដោយមិនសួរយោបល់ជាមួយកម្ពុជានេះពេននោះទេការសម្ដែងឯកតោភិគីពីការប្រគល់ទឹកដីខ្មែរឲ្យវៀតណាមគ្រប់គ្រងរបស់អណានិគមនិយមបារាំងនេះធ្វើឲ្យវិរៈបូររៈខ្មែរជាច្រើនត្រូវវៀតណាមសម្ឡំជាបន្តបន្ទាប់ដែលសាទទីមទីយរយធិធននិងសេរីភាពសាសនា កុម្ម៉ង់ចិត្ត200000នាក់ទូទាំងពិភពលោកស្នាប់ដោយសារគ្រោះថ្នាក់ចរាចរណ៍ក្នុងមួយឆ្នាំមួយឆ្នាំត្រឡប់មកកានគេហាត់តម្ពក់អេសស៊ីអ៊ែរ៉េវិញម្ដងទៀតបានចប់ផ្សាយដូចដែរថាទិវាសប្ដាសុវត្ថិភាពចរាចរណ៍ភ្លើកុសកលលើកទី3បានប្រារព្ធឡើងនៅថ្ងៃទី9ឧសភានៃរដូវនេះភ្នំពេញក្រោមប្រធានបតិសង្គ្រោះជីវិតកុម្ម៉ង់ពីគ្រោះថ្នាក់ចរាចរណ៍គោលបំណងសំខាន់នៃទិវានេះគឺដើម្បីដាស់ស្មារតីនឹងលើកទឹកចិត្តដល់ប្រជាពលរដ្ឋគ្រប់ស្រទាប់ ពិសេសអ្នកបើកបរនៅលើដងផ្លូវទាំងអស់ឲ្យចូលរួមទុបស្កាត់និងកាត់បន្ថយអត្រាគ្រោះថ្នាក់ចរាចរណ៍ឲ្យនៅក្នុងរាជធានីបំផុតជាពិសេសបង្ការកុំឲ្យមានគ្រោះថ្នាក់ចរាចរណ៍ប៉ះពាល់ទៅលើកុមាររប omac កាលនេះបានប្រកាសនៅក្នុងទិវានេះបានបង្ហាញថាយ៉ាងហោចណាស់មានកុមារចិត្ត20ម៉ឺននាក់នៅក្នុងសកលលោកបានស្លាប់ដោយសារគ្រោះថ្នាក់ចរាចរណ៍ក្នុងមួយឆ្នាំមួយឆ្នាំ ថ្លែងក្នុងកម្មវិធីទិវាសប្តាសវត្ថិភាពចរាចរណ៍ដែលធ្វើឡើងនៅសាលាបឋមសិក្សាទូកកដំណាងរដ្ឋាភិបាលនិងសង្គមស៊ីវិលចាត់ទុកថានេះជាក្រមមហន្តរាយដ៏ធំមួយដែលទីមទិឲ្យមានការយុជិតទុកដាក់ទប់ស្កាត់ជាបន្តអគ្គនាយករងដឹកជញ្ជូននិងជាដំណាងប្រធានសហភាពសហព័ន្ធយុវជនកម្ពុជាលោកឈួនវុនមានប្រសាសន៍ថាចំនួនកុមារស្លាប់ដោយសារគ្រោះថ្នាក់ចរាចរណ៍ទូទាំងពិភពលោកពិសេសប្រទេសកម្ពុជានៅតែជាបញ្ហាក្តៅលោកថាជាស្ដែង ក្នុងចំណោមចំនួនកុមារដែលបានស្លាប់ដោយសារគ្រោះថ្នាក់ចរាចរណ៍20លាននាក់នៅក្នុងពិភពលោកក្នុងនោះមានកុមារកម្ពុជា700នាក់ដែលបានស្លាប់ដោយសារគ្រោះថ្នាក់ចរាចរណ៍គេហតុតុពัวដែលបានបានបញ្ថែមថាជាមួយគ្នានេះប្រធានក្រមការងារជំនួយមិនឆ្លងក្នុងសុខភាពចរាចរណ៍នៃអង្គការសុខភាពពិភពលោកប្រចាំកម្ពុជាលោកបច្ចបណ្ឌិត Steven Eading បានបានដឹងថាទិវាសប្តាហ៍សុវត្ថិភាពចរាចរណ៍លើកកុសកលលើទី3របស់អង្គការសហប្រជាជាតិនៅពេលនេះ គឺជាព្រឹត្តិការណ៍សំខាន់មួយជួយទប់ស្កាត់គ្រោះថ្នាក់ចរាចរណ៍ទៅលើកម្ពុជាលោក Steven Eiding បានមានប្រសាសន៍ទៀតថានៅក្នុងពិភពលោកកម្ពុជាបានឆ្លងដូចជាគ្រោះថ្នាក់ចរាចរណ៍90%កើតឡើងក្នុងប្រទេសកំពុងអភិវឌ្ឍមានចំនួនទាបនឹងមួយជុំចំពោះបញ្ហានេះលោកបានស្នើឲ្យរដ្ឋាភិបាលកម្ពុជានិងស្ថាប័នពាក់ព័ន្ធទាំងអស់ធ្វើការវិនិយោគលើគម្រោងអ្វីមួយដើម្បីជួយឲ្យកម្ពុជាកម្ពុជាទីបំផុតពីការឆ្លងដូចជាគ្រោះថ្នាក់ចរាចរណ៍ ចំណែកឯតំណាងកុមារនៅក្នុងសាលាបឋមសិក្សាទូកកោយុវតីហ៊ួតសវតីបានសាសតចំពោះទិវាសប្តាសវត្ថិភាពចរាចរផ្លូវគុសកលលេខទី3ក្រុមប្រាធនប័តសង្គ្រោះជីវិតកុមារពីគ្រោះថ្នាក់ចរាចរប្រជិកាបង្ហាញការយល់ចិត្តទុកដាក់លេខកុមារយុវតីរូបនេះបន្តថាកុមារគាត់តែទទួលបានសវត្ថិភាពក្នុងការធ្វើដំណើរទៅកាន់សាលារៀនឆ្លើយតបទៅនឹងបញ្ហានេះ រដ្ឋលេខាធិការនៃក្រសួងសាធារណការនិងដឹកជញ្ជូនអ្នកស្រីមឿនម៉ាណាវីមានប្រសាសន៍ថារដ្ឋាភិបាលតែងតាំងយោជិតទុកដាក់ទុបស្កាត់ចម្ពោះគ្រូថ្នាក់ចរាចរណ៍នៅកម្ពុជាប៉ុន្តែយ៉ាងណាក៏ដោយក៏ចំនួនកុមារកម្ពុជាដែលបានស្រប់ដែលសាស្ត្រគ្រូថ្នាក់ចរាចរណ៍មានការកើនឡើងពី1ឆ្នាំទៅ1ឆ្នាំអ្នកស្រីថាកត្តានេះដែលសាស្ត្រកុមារកម្ពុជាបានចូលរៀនច្រើនហើយក៏ត្រូវការដំណើរទៅកាន់សាលារៀននៅតាមដងផ្លូវមានចំនួនច្រើនផងដែរអ្នកស្រី សូមធ្វើការអំពីវិធានដរអ្នកប្រាប្រាស់ផ្លូវមានការប្រំប្រាក់ខ្ពួនក្នុងគោរពច្បាប់ចរាចរណ៍ផ្អែកតាមរបាយការណ៍របស់អង្គការសុខភាពពិភពលោកបានបញ្ជាក់ថាកុមារនៅក្នុងសកលលោកមានឲ្យអ្នក720000អ្នកបានស្លាប់ដោយសារគ្រោះថ្នាក់ចរាចរណ៍ជារៀងរាល់ឆ្នាំភាគច្រើនឬឯនាយីថាមានកុមារចំនួន500អ្នកបានស្លាប់ដោយសារគ្រោះថ្នាក់ចរាចរណ៍ជារៀងរាល់ថ្ងៃរបាយការណ៍បានបន្តថាភាគច្រើនកុមារដែលបានស្លាប់ដោយថ្មើរជើង740% អាយជាង30%ជាអ្នកប្រើប្រាស់យឺនយន់និង14%ជាអ្នកជិះម៉ូតូសម្រាប់ប្រទេសកម្ពុជាយោងតាមរបាយការណ៍បឋមនៃប្រព័ន្ធព័ត៌មានជនរងគ្រោះនិងគ្រោះថ្នាក់ចរាចរណ៍ឆ្នាំ2014បានបង្ហាញថាអ្នកស្លាប់ដោយសារគ្រោះថ្នាក់ចរាចរណ៍ជាង2200អ្នកក្នុងនោះមានកុមារអាយុក្រោម18ឆ្នាំបានស្លាប់ប្រមាណ11%នៃអ្នកស្លាប់ភាគច្រើនជាអ្នកថ្មើរជើង31%និងអ្នកជិះម៉ូតូ45% គ្រោះថ្នាក់ទាំងនោះបានដាល់មកពីការបោកបော်លើសល្បឿនកំណត់បោកបော်ក្រោបអធិពលគ្រឿងសរវឹងនិងមិនពាក់ mu កសុវត្ថិភាពប្រធានាធិបតីឥណ្ឌូនេស៊ីโจโกวิดโดโดថាបៈប្រជាងគឺជាដៃគូអភិវឌ្ឍប្រទេសដែលมันអាចអត់បានព័រមានអន្តរជាតិពីកេហតំពរ VOD បានចប់ខ្សែឲដឹងថាប្រធានាធិបតីឥណ្ឌូនេស៊ីโจโกวิดโดโดអំពាវនាវឲ្យគណៈបៈប្រជាង ជរេសាសស្ថានភាពនយោបាយឲ្យមានស្ថិរភាពល្អដើម្បីតេទៀនដល់អ្នកវិនិយោគទុនឲ្យមកដាក់ទុនវិនិយោគកាន់តែច្រើនថែមទៀតគណៈលោកចាត់ទុកគណៈប្រជាថាស៊ីដៃគូដើម្បីធ្វើឲ្យប្រទេសជាតិមានការអភិវឌ្ឍលោកចូកូវីដូដូបានថ្លែងដោយនេះនៅក្នុងជំនួបជាមួយអន្តិត្យបេកជនប្រធានាធិបតីប្រាបូវូស៊ូបៀនតូកាលពីថ្ងៃប្រហែលម្សិលមិញកេហត្តំពัว VOD ដដានីបានបញ្ំថែមថា នៅក្នុងជំនុំនោះលោកโจโกបានថ្លែងបញ្ជាក់ថាលោកពិតជារីករាយដែលស្សាតែប្រទេសឥណ្ឌូនេស៊ីនិងគណៈបុព្វនយោបាយប្រកាំងចំហជាអ្នកនយោបាយមិនប្រាហឹង្សាហើយស្ថិតនៅក្នុងស្ថានភាពឯកភាពជាតិលោកបានទៅទៅឲ្យមេបកប្រជាងប្របូវូស៊ូបៀនតូចូលរួមប្រគួតប្រជែងការបោះឆ្នោតប្រធានទៅប្តីជាតិថ្មីម្ដងទៀតនៅឆ្នាំ2019ហើយលោកប្រកាសថាបើលោកចាញ់ឆ្នោតលោកនឹងផ្ទេអំណាចដោយសន្តិវិធីតែនៅពេលទន្ទឹមគ្នានេះលោកโจโก ទោះទួយឲ្យគណៈប្រជាធិបតេយ្យនៅក្នុងប្រទេសឥណ្ឌូនេស៊ីជួយជំរុញឲ្យមានការដាក់វិនិយោគទុនពីបរទេសលោកថាបច្ចុប្បន្ននេះប្រទេសដតីទៀតក៏គេត្រូវការស្ថិរភាពនយោបាយដើម្បីឲ្យសេដ្ឋកិច្ចរបស់ពួកគេរឹងមាំផងដែរលោកជូកូវីដូដូនិងមេដឹកនាំគណៈប្រជាធិបតេយ្យប្រាបូវូសូប៊ីនតូកាលពីក្នុងរដូវការរោគសម្លេងឆ្នោតនៃការបោះឆ្នោតឬប្រធានាធិបតីកាលពីឆ្នាំទៅមិញ ឥសរជនទាំងពីរនេះមានការរីកលូនគ្នាទៅវិញទៅមកយ៉ាងខ្លាំងក្លាហើយមេដឹកម្នាក់សិតតែសន្យាធ្វើឲ្យសង្គមឥណ្ឌូនេស៊ីមានយុត្តិធម៌ប្រយុទ្ធប្រឆាំងអំពើពុករលួយនិងធ្វើឲ្យមានការអភិវឌ្ឍប្រទេសក្រុមអ្នកសង្កេតការណ៍បានបង្ហាញចំពោះលោកចូលកូវីដូដូថាជាអ្នកនយោបាយដែលมันមានគុណសម្បត្តិគុំគួនក្នុងចិត្តសាកសពមួយចំនួនត្រូវបានរកឃើញនៅក្នុងជំរុំជួញដូរមនុស្សមួយនៅភ ieck ខាងត្បូងប្រទេសថៃ រាយឯពព័រមីអន្តរជាតិពីកាសែតទំព័រ VOE វិញបានជោបខ្សែដឹងថាប៉ូលីនណេទីហាននៃ phía ខាងត្បូងប្រទេសថៃបានចិញ្ចឹមកិច្ចយកជិញនៅសកស្បជាង32រនដៃរៈនៅក្នុងជំរំដាច់ស្រយ៉ាលក្នុងប្រៃមួយដែលត្រូវបានស្គាល់ថាត្រូវបានប្រាស់ដោយក្រុមជួញដូរនិងលួចនាំជុលមនុស្សការរើខើញជំរំនោះបានកើតឡើងនៅស្របពេលដែលប្រទេសថៃនិងម៉ាឡេស៊ីបានពង្រឹងកិច្ចប្រឹងប្រែងនៅក្នុងការបញ្ឈប់ប្រតិបត្តិការនៃក្រុមឧក្រិដ្ឋជនទាំងនោះ មន្ត្រីយោធានិងប៉ូលីប្រមាណ200នាក់បានចិញ្ចៀនយកចិនទៅសះសព2រនដៅនៅក្នុងព្រៃតំបន់ភ្នំនៃជិតព្រំដែនម៉ាឡេស៊ីក្រមអញ្ញាធមបាននិយាយថាជនរងគ្រោះភាគច្រើនត្រូវបានចេញថាជាជន musulim រូហਿੰយ៉ាដែលធ្វើដំណើរតាមទូកមកពីប្រទេសមីយ៉ាន់ម៉ានិងបង់ក្លាដេស morena ម្នាក់ដែលមានសេចក្តីបង្ខ្លាដែលត្រូវបានរកឃើញនៅក្នុងរស់នៅឡើយប៉ុន្តែមានភៀបត្រួតត្រាំខ្លាំងពីដំណើរដល់លំបាក់របស់ខ្លួនបន្ទាប់ពីជំរំនោះត្រូវបានបោះបង់ចោលដោយក្រមលួចនាំចោលមនុស្សករហតតំប៉ោ VOA ដដែលនេះបានបំភាយបង្ហាញទីថាជំរំនោះដែលស្ថិតនៅជាប់ព្រំដែនជាមួយនឹងម៉ាឡេស៊ីគឺជាជំរំមួយដែលត្រូវបានប្រាស់ដោយក្រមលួចនាំចោលមនុស្សជាកន្លែងទុកដាក់មួយមុនពេលដែលមនុស្សត្រូវបាននាំឆ្លងដែន អ្នកស្រី Kris Leva អ្នកស្រាវជ្រាវស្រាវជ្រាវនៃគម្ពង Arakan ដែលធ្វើការត្រួតពិនិត្យទៅលើការលួចនាំចូលមនុស្សពីភាគខាងលិចមីយ៉ាន់ម៉ានិងបង់ក្លាដេសបាននិយាយថាការស្លាប់ទាំងនោះបានសង្កត់ធ្ងន់ពីទឹកលម្បាក់ដែលកម្ពុជាបន្តកើតមានឡើងប្រជាមកដោយជនធ្វើដំណើរតាមទូកនៅក្រោមការគ្រប់គ្រងរបស់ក្រុមជួញដូរនិងលួចនាំចូលមនុស្សក្រមរដ្ឋមន្ត្រីបាននិយាយថា ការផ្ដាល់ព័រមីនមួយពីសំណាក់មន្ត្រីពូលីក្នុងស្រុកមួយរូបបាននាំពួកគេមកដល់ជំរុំទាំងនោះរូបភាពតាមប្រព័ន្ធផ្សព្វផ្សាយបានបង្ហាញពីសំណងធ្វើពីឈើប្រាក់ស្លឹកដែលអាចផ្ទុកមនុស្សរហូតដល់300នាក់អ្នកស្រីលីវ៉ាបានមានប្រសាសន៍ថាជន់ធ្វើដំណើរតាមទូភាគចរន្តត្រូវបាននាំពីមួយគន្លែងទៅមួយគន្លែងយ៉ាងឆាប់រហ័សប៉ុន្តែអ្នកដែលមិនអាចបង់ប្រាក់ប្រមាណ2000ដុល្លារត្រូវរងការវាយដំចាប់តាំងពីឆ្នាំ2012ជនមូស្លីម ដែលមានប្រទេស្នាក់នៅជាលក្ខជាងមួយសែណែបានធ្វើដំណើដល់ប្រជុំមួយតាមទូដោយសង្ឃឹមថានឹងទៅដល់ម៉ាឡេស៊ីនៅឥណ្ឌូនេស៊ីដើម្បីអរុយផុតពីអង្គើហឹងសានិងភៀសក្រីក្រនៅមីយ៉ាន់ម៉ាការវាប្រហារនានាទៅលើក្រុមជន musulim រូហីងយ៉ានៅរដ្ឋអារ៉ាកាននៅមីយ៉ាន់ម៉ាបានកើតឡើងនៅក្នុងរយៈពេលប្រមាណឆ្នាំថ្មីថ្មីនេះដែលនាំឲ្យប្រជាជនរាប់ម៉ឺននាក់បង្ខំចិត្តមកស្នាក់នៅក្នុងជំរំជនភៀសខ្លួន ប្រទេសថៃនិងម៉ាឡេស៊ីបានទទួលរងសម្ពាធពីសํานักអន្តរជាតិក្នុងការទប់ស្កាត់ប្រតិបត្តិការជួញដូរនិងលួចនាំចោលមនុស្សនៅក្នុងរបាយការណ៍មួយនេះពេលថ្មីថ្មីនេះការិយាល័យអង្គការសហប្រជាជាតិប្រឆាំងគ្រឿងញៀននិងអូក្រិដ្ឋកម្មបានធ្វើការប៉ាន់ប្រមាណថាការលួចនាំចោលជនអន្តរប្រវេសន៍នៅអាស៊ីអាចរចំណូលបានរហូតដល់ទៅ2000លានដុល្លារក្នុងមួយឆ្នាំសម្រាប់ក្រុមអូក្រិដ្ឋជនដែលមានចាប់ពាក់ព័ន្ធទៅនឹងការស្លាប់និងការរំលោភបំលែងសិទ្ធិមនុស្សជាច្រើន អង្គការ UNODC បាននិយាយថាក្រមអ ுக ្រិតជនទាំងនោះបានបង្កការកម្រាមកំហែងយ៉ាងធ្ងន់ធ្ងរនៅក្រោនតំបន់អង្គការ UNODC ក៏បានអំពាវនាវឲ្យមានការចោទពង្រឹងតន្ន័យច្បាប់ជាតិនិងការកំណត់មុខសញ្ញាបណ្ដាញក្រុមលួចនាំចោរមនុស្សក៏ដោយជាការកាពីប្រសាយជើងមុនទៅលើសិទ្ធិជនអន្តរប្រវេសនិងជនរងគ្រោះលោកអ្នកនាងចិត្តិមេត្រីព័ត៌មានសង្ខេបរបស់នាងខ្ញុំនៅពេលនេះបានមកដល់ទីបញ្ចប់ហើយ និងខ្ញុំលោកស្មារីយ៉ាសូមថ្វាយអំណរគុណយ៉ាងជ្រាលជ្រៅចំពោះលោកអ្នកនានាដែលបានទស្សនាកម្មវិធីនេះតាមពីតាមរហូតដល់ទីបញ្ចប់សូមអរគុណសូមគោរពលា